5 4 3 5 6 7 8 បន្តការប្រកួតI'm sorry.
បាទឥឡូវនេះចូលមកចំការមីងទៀតហើយបាទចឹងស្រួលឲ្យដាស់ទុកបាទបន្តកាពួតចូលនេះស្រាប់គុំហើយក៏មកគ្នាជាបន្តទៀតពីគុំទី2ខ្ញុំចូលចិត្តតែតាមចាំដល់ទៅមកទៅចេញទៅមុនដែរដល់ចូលមកបានមួយទីពីគុំក៏ហោះរកធានណាអាណាគុំចេញគុំទី52តែគាត់គាត់ចាប់ពេញពីអាណាគុំក៏ហោះអានពីជុំចិត្តសេះដល់ចូលសម្រាប់ថាបានយ៉ាងមួយញាក់ពីគីគុំគុំមកជើងតែពីគាត់ក៏មកគុំគ្រៀវហើយក៏ពួកបានមកជើងឆ្វេងវិញពីគាត់ក៏មកគុំក៏រហោះរកធានណាបងបានមួយពីពីគ្រៀវ523 4 5 6 7 84 5 6 7 8 ហើយយោសុំមែនទេបន្តការពុះសំខាន់ទៅអ្នកតសោចាំមកបាត់ថ្ងៃចូលមកថ្ងៃណាចូលទី2ហាក់ទីមកទៅព្រៀងអត់ចូលមានទេអូខេអូខេឥឡូវនេះណាចូលជិះមកទៅតាមលេខមួយខាងហើយសម្រាប់ការហុកជិះលើទី3គឺលោកឯកណាសម្រាប់បញ្ឈប់តែម្ដងចាមកគន់ពីឡាកោបងកុលឃីវហាទីទទួលបានជ័យជម្នះនៅលើអ្នកណាគ្រប់ពីឡាកោបងទទួលក្នុងទឹកទី លៀបមហាសម្បត្តិឡូតូ100រៀលសំណងពិតស្ថិតក្នុងដៃនេះផលិតផលថ្មីសបាយឈ្នះកខកខងស្រួលលែងឈ្នះច្រើនក្រុមហ៊ុនលៀបមហាសម្បត្តិឡូតូមានអាសយដ្ឋាននៅក្នុងបរិយអូគីដេ2ផ្លូវ2004ខណ្ឌសែនសុខរាជធានីភ្នំពេញព័ត៌មានលម្អិតសូមទំនាក់ទំនងតាមទូរស័ព្ទលេខ023 93 157ទំនាក់ទំនងផ្សាយពាណិជ្ជកម្មតាមរយៈទូរស័ព្ទលេខ097 4174ឬ096 218 6